ស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់វីដេអូថ្មីវីដេអូមួយនេះគឺខ្ញុំនឹងមកធ្វើការបង្ហាញអំពីរបៀបបញ្ចូលបាទលុយស្មាតមួយដុល្លារទទួលបាន 8 GB ជារៀងរាល់ដងពុកម៉ែបងប្អូនយើងបញ្ចូលលុយស្មាតមួយដុល្លារបានត្រឹមតែ 4 GB ទេប៉ុន្តែសម្រាប់កន្លឹះនេះគឺយើងបញ្ចូលមួយដុល្លារគឺយើងទទួលបាន 8 GB ចង់ដឹងថាតើក្បួននេះគេធ្វើបែបណាដូច្នេះមក បាទអរគុណចឹងសម្រាប់ជាដំបូងពុកម៉ែបងប្អូនយើងធ្វើការបញ្ចូលបាទលុយស្មាតមួយដុល្លារសិនទើបយើងអាចធ្វើការបដូមួយដុល្លារបាន 8 GB អរគុណចឹងបន្ទាប់ពីបាទបងប្អូនទាំងអស់គ្នាបញ្ចូលលុយស្មាតរួចហើយយើងចូលមកកាន់សញ្ញាខលនេះបាទហើយយើងវិលេចបាទផ្កាយ 17 บ่าเลข 10យើងចុចផ្កាយហើយចុចលេខ100ហើយយើងចុចផ្កាយទៀតយើងចុចលេខ 1បាទហើយយើងចុចសញ្ញាទ្រង់ជ្រូកបន្ទាប់មកគឺចុចបញ្ជូនអញ្ចឹងគឺយើងត្រូវរងចាំសារបន្តិចសិន ខាងក្រុមហ៊ុនគេនឹងផ្ញើមកយើងណាបាទបាទនេះគឺជាសារអំបញ្ញមិញដែលខ្ញុំបានបញ្ចូលលុយ1 ដុល្លារឥឡូវបន្ទាប់ពីខ្ញុំដូរតាមក្បួនខ្ញុំបង្ហាញមិញហ្នឹងគឺ ក្រុមហ៊ុនស្មាតបានផ្ញើសារមកថាអ្នកបានភ្ជាប់គម្រោងស្មាតល្អតាដាមួយដោយជោគជ័យបាទអ្នកមានអ៊ីនធឺណិតចំនួន 8 GB បាទអញ្ចឹងគឺរាល់ដងយើងបញ្ចូលមួយដុល្លារបាន 4 GB បន្ទាប់ពីយើងដូរក្បួនដូចខ្ញុំបានបង្ហាញ មួយដុល្លារយើងទទួលបាន 8 GB អរគុណពុកម៉ែបងប្អូនសម្រាប់វីដេអូមួយនេះគឺមានតែប៉ុណ្្នឹងទេអំពីរបៀបនៅក្នុងការដូរលុយស្មាតមួយដុល្លារទទួលបាននៅបាទប្រាក់បន្ថែមពីស្មាតហ្នឹងគឺ 8 GB អរគុណហើយប្រសិនជាពុកម៉ែបងប្អូនយើងពេញចិត្តនៅវីដេអូបង្ហាញរបស់ខ្ញុំបាទកុំភ្លេចជួយបាទចុច Like និង Subscribe ម្នាក់មួយដើម្បីទទួលបាននៅវីដេអូថ្មីៗជាបន្ត